ចាសូមជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Almat នៅក្នុងវីដេអូមួយនេះគឺអ្នកគ្រូនឹងការអំពីសិក្សាអនុគមដែលអនុគមមួយនេះគឺមានអាស៊ីមតូត13ណាគឺអាស៊ីមតូតដេកអាស៊ីមតូតឈរជាមួយនឹងអាស៊ីមតូតត្រេតអញ្ចឹងយើងចាំមើលតើតើវាប្លែកយ៉ាងណាពីព្រោះថាកាលពីមុនគឺយើងសិក្សាអនុគមភាគច្រើនគឺវាមានតែអាស៊ីមតូតដេកឈរជាមួយនឹងអាស៊ីមតូតចូលជាមួយនឹង trade អីចឹងទៅណាអូខេអញ្ចឹងយើងចូលទៅមើលប្រធានទាំងអស់គ្នាប្រធានលំហាត់គឺគេមានអនុគម F កំណត់នៅលើ A.0 ដោយ FX គឺស្មើនឹង X.1 កតានឹង E^2 ចែកនឹង E^2 មានក្រាបតាង C ផ្នែក A គេឲ្យអនុគម Z កំណត់នៅលើ A ដោយ ZX គឺស្មើនឹង E^X.X+2ទី1គេឲ្យយើងរកអធិរភាពអនុគម Z និងសង់តារាងអធិរភាពនៃ Z ដោយមិនចាំបាច់គណនា limit ចុងដែនកំណត់2ទីរកសញ្ញានៃអនុគម C លើ R អញ្ចឹងយើងមើលផ្នែក B ទី1គឺបង្ហាញថាចំពោះគ្រប់ចំនួនពិត x របស់ R.0 គឺគេបាន fx ស្មើនឹង x.1 បូកនឹង x.3 ចែកនឹង E^x.1ទី2គណនា limit ចុងដែនកំណត់នៃអនុគម F ទាញរកអាស៊ីមតូតដេកនិងអាស៊ីមតូតឈរនៃក្រាបទី3បង្ហាញថាបន្ទាត់ D Y ស្មើ X.1 ជាអាស៊ីមតូតត្រេតនៃក្រាប C ខាងមេឃបូកអណ្ណសិក្សាទីតាំងធៀបរវាងខ្សែកោងនិងបន្ទាត់ D ទី4គណនា derivative រួចបង្ហាញថា derivative មានសញ្ញាដូច ZX ចំពោះគ្រប់ X របស់ R.0 បន្ទាប់មកគឺសង់តារាអធិរភាពនៃអនុគម F ទី5រោគសម័យការបន្ទាត់ទេប៉ះក្រាប C ត្រង់ចំណុចមានអាប់ស៊ី x0 ស្មើ1ទី6គឺស្រ័យបញ្ជាក់ថាសម័យការ fx ស្មើ0មានរឹកតែមួយគត់នៅលើចន្លោះ1-2ទី7គឺសង់បន្ទាត់ប៉ះទេទៅនឹងក្រាប C ទី8ដោយប្រើក្រាប C ចូលកំណត់តម្លៃ m ដើម្បីឲ្យសម័យការ E^x កតានឹង m ដក x+1 ស្មើនឹង m.2 មានរឹក2ជានិចអញ្ចឹងយើងចូលទៅមើលដំណោះស្រាយទាំងអស់គ្នាអញ្ចឹងដំណោះស្រាយផ្នែក A ទី1គេឲ្យយើងរកអធិរភាពនៃអនុគម C អញ្ចឹងរកអធិរភាពមានន័យថាយើងសិក្សាទាំងភាពខើនភាពចុះនិងបើសិនជាមានអតិអបអីយើងឆ្លើយប្រាប់គេផងណាអញ្ចឹងដើម្បីរកអធិរភាពរបស់វាគឺយើងត្រូវការសិក្សា derivative អញ្ចឹងអនុគម CX គឺយើងស្គាល់គឺ E^x.x+2អញ្ចឹងយើងធ្វើការ derivative ទៅលើវាទៅ derivative E^x បាន E^x derivative x គឺបាន1 derivative 2គឺ0បន្ទាប់មកយើងចាប់ផ្ដើមសិក្សារឹក derivative នេះយើងឲ្យ z' x ស្មើ0មកអញ្ចឹងយើងបាន E^x.1 ស្មើ0ហើយយើងទីរោយើងបោះដក1ទៅខាងនោះទៅគឺវាស្មើនឹង E^x ស្មើ1ហើយយើងបំពាក់ ln សងខាងមកគឺអានេះ ln E^x ស្មើ x ln 1គឺស្មើ0អញ្ចឹងឲ្យទៅពពុះអនុគម exponential ឬក៏ logarithm អីយើងតែងតែសិក្សា3មុននឹងយើងសង់តារាអធិរភាពរបស់វាណាអញ្ចឹងករណីទី2គឺយើងឲ្យ C' នៃ x ធំជាង0ហើយករណីទី3យើងឲ្យ C' នៃ x តូចជាង0អញ្ចឹងបើ C' នៃ x ធំជាង0គឺអ្នកគ្រូអាចសេបានថា E^x.1 ធំជាង0អានេះតូចជាង0គឺ E^x.1 តូចជាង0អញ្ចឹងយើងធ្វើការបោះដក1មកខាងអង្គទី2ទាំងអស់មកគឺវាអត់មានប៉ះពាល់អីទេណាអញ្ចឹងចម្លើយវាឃើញដូចគ្នាអា1 x ធំជាង0អា1 x តូចជាង0អញ្ចឹងនៅពេលដែល C' របស់យើងមានសញ្ញាវិជ្ជមាននៅពេលដែល x ធំជាង0C' របស់យើងមានសញ្ញាអវិជ្ជមាននៅពេលដែល x តូចជាង0អញ្ចឹងយើងអាចគូសតារាងអធិរភាពបានបែបនេះគឺអានេះគឺ x អានេះ C' x ហើយយើងដឹងហើយយើងសិក្សាពីដកអណ្ណទៅបូកអណ្ណ0នេះគឺជារឹសរបស់ C' ហើយយើងឃើញថាក្នុងករណី x តូចជាង0គឺមានន័យថាដកអណ្ណទៅ0 C' មានសញ្ញាដកពី0ទៅបូកអណ្ណ C' មានសញ្ញាបូកដែលយើងបានសិក្សាអំពីមិញហ្នឹងណាអូខេអញ្ចឹងយើងចាប់ផ្ដើមប្រាប់គេមកបើ x ជារបស់ពី0ទៅ10បូកអណ្ណយើងឃើញថា C' x របស់យើងគឺធំជាង0អញ្ចឹងមានន័យថាអនុគម Z របស់យើងគឺជាអនុគមកើនទី2បើ x ជារបស់ពី10អណ្ណទៅ0នេះខាងនេះវិញគឺ C' របស់យើងមានន័យថាវាសញ្ញាវិជ្ជមានតូចជាង0នាំឲ្យ ZX គឺជាអនុគមចុះហើយយើងមើលត្រង់ x ស្មើ0គឺ C' x គឺបដូរសញ្ញាពី10ទៅបូកអញ្ចឹងបើវាបដូរសញ្ញាពី10ទៅបូកមានន័យថា CX មានអបបរមាដែលយើងអាចរកតម្លៃរបស់វាយើងយក0នឹងយកទៅចំនួននៅក្នុងអនុគម C មិញទៅគឺប្រកាសជាឃើញ3ហើយណាបន្ទាប់មកគឺសំណួរបន្ទាប់គឺគេឲ្យយើងសង់តារាអធិរភាពនៃ C ដោយមិនចាំបាច់គណនា limit ចុងដែននេះអញ្ចឹងកន្លែងនេះគឺអ្នកគ្រូអាចសរសេរបានថាអានេះគឺដូចគ្នាបាយមិញណាអានេះគឺសញ្ញារបស់ derivative ហើយនេះ CX គឺយើងបន្ថែមគឺយើងរកឃើញថាតម្លៃ0គឺយើងឃើញ3មិញតម្លៃអបបរមារបស់យើងហើយនេះសញ្ញាដកគឺយើងគូសព្រួញចុះក្រោម
ហើយសញ្ញាបូកគឺយើងគូសព្រួញឡើងលើអញ្ចឹងកាលណាវាចុះគឺមានន័យថាវាចុះពីបូកអណ្ណន់ហើយបើវាឡើងវិញគឺវាឡើងទៅដល់បូកអណ្ណន់ដូចគ្នាណាកន្លែងហ្នឹងបន្ទាប់មកគេឲ្យយើងទាញរោគសញ្ញានៃអនុគមសេលើអែអញ្ចឹងអ្នកគ្រូចង់បញ្ជាក់កន្លែងនេះសូមឲ្យបងប្អូនមើលដល់យកចិត្តទុកដាក់ណាអ្វីត្បិតតែសេព្រីមរបស់យើងនេះចាប់ពីដកអណ្ណន់មក0គឺវាមានដកវាទៅជាង0ពិតមែនហើយអនុគមសេរបស់យើងគឺជាអនុគមចោះប៉ុន្តែយើងសង្កេតឃើញថាអនុគមសេររបស់យើងគឺវាអត់ចោះដកផ្នែកវិជ្ជមានទេពួកវាចោះត្រឹម3ណាចោះត្រឹម3ហ្នឹងមានន័យថាវាគឺជាតម្លៃអ៊ីករិចណាពួកយើងសេរអ៊ីកន្លែងនេះគឺមានន័យថាវាតម្លៃអ៊ីករិចអញ្ចឹងសេររបស់យើងគឺចោះពីបុកអណ្ណន់មកដល់ត្រឹម3ហើយ3វាឡើងទៅដល់បុកអណ្ណន់វិញអញ្ចឹងយើងអាចសង្កេតមើលរូបខាងស្ដាប់ដៃនេះយើងឃើញថាឧបមាអ្នកគ្រូគូសឲ្យមើលអានេះបុកអណ្ណន់អញ្ចឹងបុកអណ្ណន់វាចោះមកដល់ត្រឹម y ក្រិចរបស់យើងស្មើ3ហើយវាឡើងទៅរកបុកអណ្ណន់វិញអញ្ចឹងមានន័យថាខ្សែកោងរបស់យើងនេះវាអត់ទាន់កាត់ដល់ផ្នែកអវិជ្ជមានរបស់ y ក្រិចទេអញ្ចឹងមានន័យថាអនុគមសេយើងអាចទាញបានថាគឺវាវិជ្ជមានរហូតគ្រប់ x ជារបស់ air នេះគ្រប់ x ជារបស់ពីដកអណ្ណន់ទៅបុកអណ្ណន់គឺ z x របស់យើងគឺខ្សែកោងនៅផ្នែកវិជ្ជមានទាំងអស់ណាជាង z x ធំជាង0ផ្នែក b គឺគេឲ្យយើងបង្ហាញថាគ្រប់ចំនួនពិត x ជារបស់ r ដក0គេបាន fx ស្មើនឹង x ដក1បូក x ដក3ចែកនឹង e ស្មើគុណ x ដក1អញ្ចឹងអនុគមដែលគេបានប្រាប់យើងមិញវិញហ្នឹងគឺស្មើនឹង x ដក1គុណនឹង e ស្មើគុណ x ដក2កតាឲ្យសំទោសចែកនឹង e ស្មើគុណ x ដក1អញ្ចឹងគេធ្វើម៉េចឲ្យយើងស្រាយថាអានេះឲ្យស្មើជាមួយនឹងអាខាងនេះអញ្ចឹងយើងចង់យកមួយណាមកស្រាយក៏បានដែរអញ្ចឹងអ្នកគ្រូសុំយកអាថ្មីនេះមកស្រាយស្មើអាចាស់វិញណាអញ្ចឹងយើងមាន fx ស្មើនឹង x ដក1បូក x ដក3ចែកនឹង e ស្មើគុណ x ដក1នេះអញ្ចឹងអ្នកគ្រូធ្វើការតម្រូវភាគបែងទៅអានេះ x ដក1គឺវាមានភាគបែង1អញ្ចឹងគុណនឹង e ស្មើគុណ x ដក1មកយើងអាចទៅសេដាក់ភាគបែងរួមបាន x ដក1កតានឹង e ស្មើគុណ x ដក1បូកជាមួយនឹងអានេះយើងមានភាគបែងវាស្រេចហើយបូក x ដក3ចែកនឹងភាគបែងរួមរបស់យើងគឺ e ស្មើគុណ x ដក1បន្ទាប់មកយើងធ្វើការគុណពលាតអញ្ចឹងអ្នកគ្រូយកកន្សោមទាំងអស់នេះយកគុណពលាតចូលតែម្ដងអញ្ចឹងអ្នកគ្រូអាចសេបានថា x ដក1កតានឹង e ស្មើគុណ x តោះមក x ដក1គុណនឹងដក1នេះបានដកកតានឹង x ដក1ខាងក្រោយនេះនៅដដែលបូក x ដក3បន្ទាប់មកយើងឃើញថា x ដក1កតា e ស្មើគុណ x នេះគឺវាស្មើដូចអានេះហើយអញ្ចឹងអ្នកគ្រូអត់ធ្វើការពលាតនេះទេអ្នកគ្រូធ្វើការពលាតអានេះដោយគុណសញ្ញាដកចូលក្នុងវងចរអញ្ចឹងយើងបានដក x ដកគុណដកគឺបានបូក1បូក x ដក3ហើយយើងចាប់ដើមស៊ីសងវាមកអានេះនៅដដែលហើយដក x បូក x គឺ0បូក1ដក3គឺបានដក2អញ្ចឹងឃើញថាវាផ្ទៀងផ្ទាត់ណាទី2គេឲ្យយើងគណនីលីមីតចុងដែននៃអនុគម f អញ្ចឹងយើងឃើញហើយអនុគម f របស់យើងបែងមិញគឺវាស្ថិតនៅក្នុងចន្លោះ r ដក0អញ្ចឹងបើ r ដក0មានន័យថាលីមីតចុងដែនកំណត់របស់យើងហ្នឹងគឺដកអណ្ណន់បូកអណ្ណន់ហើយ0បូកជាមួយនឹង0ដកណាអញ្ចឹងអនុគមរបស់យើងគឺមាន2អនុគមរបស់យើងគឺមាន2គឺ fx ស្មើនឹង x ដក1គុណនឹង e ស្មើគុណ x ដក2ចែកនឹង e ស្មើគុណ x ដក1ហើយ fx របស់យើងគឺស្មើនឹង x ដក1បូក x ដក3លើ e ស្មើគុណ x ដក1អញ្ចឹងយើងចង់យកអាមួយណាមកប្រើក៏បានដែរណាអញ្ចឹងដោយលីមីតនៃ x ខិតទៅរកដកអណ្ណន់អ្នកគ្រូយកនេះមកប្រើគឺវាងាយជាងយកនេះណាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមចំនួនចូលទៅអានេះ x គុណនឹង e ស្មើគុណ x ហ្នឹងគឺវា0ហើយណាព្រោះe ស្មើគុណ x របស់យើងគឺធំជាងអញ្ចឹង e ស្មើគុណដកអណ្ណន់គឺវា0ណាអញ្ចឹងអានេះសល់0ដក2អានេះឃើញ0ដែរ0ដក1អញ្ចឹងដក2លើដក1គឺបាន2លីមីតនៃ x ខិតទៅរកបូកអណ្ណន់អ្នកគ្រូយកអនុគមនេះមកប្រើវិញវាងាយជាងបើយើងយកអានេះយើងបាក់ទាញ e ស្មើគុណ x ជាកតាអញ្ចឹងអ្នកគ្រូអត់យល់ទេអ្នកគ្រូយកអនុគមថ្មីអញ្ចឹងអ្នកគ្រូជំនួសបូកអណ្ណន់ចូលតែនេះបានបូកអណ្ណន់អានេះ x លើ e ស្មើគុណ x កណ្ណា x ខិតទៅរកបូកអណ្ណន់គឺម្ដងនេះ0ហើយអញ្ចឹងវាសល់បូកអណ្ណន់បន្ទាប់មកលីមីតនៃ0បូកយើងគាត់ចំនួនធម្មតា0ដក1សល់ដក1បូកជាមួយនឹង0ដក3គឺបានដក3ចែកនឹងអានេះវាត្រូវឃើញ0តែយើងត្រូវគិតថា0បូកឬក៏0ដកអញ្ចឹងកាលណាយើងគិត0បូក0ដកយើងមើលលីមីត x ខិតទៅ0បូកមានន័យថា x ធំជាង0បើ x ធំជាង0មិនថាយើងយកមួយមកជួសកន្លែងនេះមកបានe ស្មើគុណ1ដក1គឺវាវិជ្ជមានអញ្ចឹងកាលណាវាចេញវិជ្ជមានកន្លែងនេះចេញ0បូកអញ្ចឹងដក3លើ0បូកស្មើនឹងដកអណ្ណន់ទី4គឺលីមីត x ខិតទៅ0ដកយើងចំនួនលេខដូចគ្នាគាត់ថាយើងគិតកន្លែងនេះតើវាចេញ0បូកឬក៏0ដក0ដកមានថា x តូចជាង0អញ្ចឹងយក x តូចជាង0ជាមួយចំនួនគឺ x ស្មើដក1
ចឹងវាបានអឺសគុណដក1ដក1ទៅយើងឃើញថាវាចេញលេខអវិជ្ជមានចឹងកន្លែងចេញ0ដកចឹងដក3លើ0ដកគឺស្មើនឹងបូកអនន្តបន្ទាប់មកគេឲ្យយើងទីងរកអាស៊ីមតូតដេជាមួយនឹងអាស៊ីមតូតឆូចឹងយើងបានកណីលីមីតដែនកំណត់មិញហីគឺលីមីតនៃអេកត្រូដកអនន្តនៃ fx ស្មើនឹង2អញ្ចឹងយើងអាចទាញថា y ស្មើ2នឹងគឺជាអាស៊ីមតូតដេខាងអេកត្រូដកអនន្តហើយលីមីតនៃអេកត្រូសូននៃអនុក្រម fx ស្មើបូកដកអនន្តមានន័យថាបន្ទាត់ x ស្មើ0ជាអាស៊ីមតូតឆូទី3គឺគេឲ្យយើងបង្ហាញថាបន្ទាត់ d ដែលមាន y ស្មើ x ដក1ជាអាស៊ីមតូតត្រេតនៃក្រាបផ្សេងខាងនៃបូកអនន្តអញ្ចឹងដើម្បីបង្ហាញវាគឺមានន័យថាយើងត្រូវរកលីមីតនៃអេកត្រូបូកអនន្តនៃ fx ដក y ធ្វើឲ្យឃើញ0មុននឹងយើងកណីលីមីតយើងគួរតែរក fx ដក y សិនដើម្បីឲ្យចំណេញនៅសំណួរខាងក្រោយទៀតណាអញ្ចឹងយើងយក fx ដក y មក fx របស់យើងគឺយើងចំនួនដល់ x ដក1បូក x ដក3លើ e ស្មើនឹង x ដក1ដកជាមួយនឹង y របស់យើងដែលគេប្រាប់ហ្នឹងគឺ x ដក1អញ្ចឹង x ដក1ដក x ដក1គឺវាអស់វានៅសល់ x ដក3ចែកនឹង e ស្មើនឹង x ដក1អញ្ចឹងយើងចាប់ផ្ដើមកណីលីមីតរបស់វាមកលីមីត x ត្រូវបូកអនន្ត x លើ e ស្មើនឹង x ស្មើនឹងso អញ្ចឹងពេលនោះគេអាចទាញថាបន្ទាត់ d គឺជាសមីការអាស៊ីមតូតត្រេតណាចាអញ្ចឹងសិក្សាទីតាំងធៀបចាអញ្ចឹងយើងតទៅបន្ទាប់ទៀតគឺសិក្សាទីតាំងធៀបរវាងខ្សែកោងជាមួយនឹងបន្ទាត់ d អញ្ចឹងកាលណាយើងសិក្សាទីតាំងធៀបគឺយើងត្រូវការ fx ដក y អញ្ចឹង fx ដក y គឺយើងបានរកឃើញហើយគឺស្មើនឹង x ដក3ចែកនឹង e ស្មើគុណ x ដក1អញ្ចឹងដើម្បីសិក្សាទីតាំងធៀបនេះគឺយើងត្រូវឲ្យ fx ដក y ស្មើ0អញ្ចឹងពេលនោះគឺយើងអាចសរសេរបាន x ដក3ចែកនឹង e ស្មើគុណ x ដក1ស្មើ0អញ្ចឹងអានេះគឺ x ដក3ស្មើ0ហើយ e ស្មើគុណ x ដក1ហ្នឹងគឺវាត្រូវខុសពី0ព្រោះវាជាភីបាយណាប៉ុន្តែនៅពេលដែលយើងដោះស្រាយយើងឲ្យវាស្មើ0សិនមកតបមកអានេះយើងទាញរក x មកគឺវាស្មើ3ហើយនេះយើងទាញរក x មកគឺស្មើ0អញ្ចឹងយើងសិក្សាតារាងរបស់វាគឺបានប៉ុណ្្នេះអូខេណាអញ្ចឹងអានេះគឺយើងសិក្សានៅក្នុងដែនកំណត់ដកអនន្តទៅបូកអនន្តហើយរឹសរបស់យើងគឺមាន2គឺ x ស្មើ0និង x ស្មើ3 x ស្មើ0គឺរឹសរបស់វាគឺត្រង់ e ស្មើគុណ x ដក1ហើយរឹសរបស់3គឺត្រង់សមីការរបស់វាគឺ x ដក3ណាអញ្ចឹងយើងសិក្សាសុំមើលមកផ្នែកវាណាកុំមើលបិទឆោចេះណាយើងមើលមកខាងនេះសិនអញ្ចឹងយើងមើល x ដក3ឬរបស់វាគឺ3កន្លែងនេះគឺសញ្ញាផ្ទុយពី a សញ្ញាបូកអញ្ចឹងសញ្ញារបស់វាគឺដកដកហើយខាងនេះគឺសញ្ញាបូកចំពោះ0វិញគឺវាផ្ទុយពី a ដូចគ្នាអញ្ចឹងសញ្ញាដកអានេះគឺបូកបូកហើយ fx ដក y គឺមានន័យថាពីនេះយើងមកចែកគ្នាអញ្ចឹងសញ្ញារបស់វាយើងគុណគ្នាមកដកគុណដកបានបូកដកគុណបូកបានដកបូកគុណនឹងបូកបានបូកណាអញ្ចឹងសិក្សាទីតាំងធៀបគឺយើងត្រូវទៅសេរៃរាប់ប្រាប់គេមកបើ x ចាប់ពីដកអនន្តមក0នេះដកអនន្តទៅ0ហើយពី3ទៅបូកអនន្តគឺសញ្ញា fx ដក y របស់យើងគឺបូកអញ្ចឹងមានន័យថា fx ដក y ធំជាង0មានន័យថាខ្សែកោងស្ថិតនៅលើបន្ទាត់មួយទៀតបើ x ជារបស់ពី0ទៅ3នេះពី0មក3នេះយើងឃើញថា fx ដក y គឺសញ្ញាដកមានន័យថាវាតូចជាង0ខ្សែកោងស្ថិតនៅក្រោមបន្ទាត់បើ x ស្មើ3មានន័យថាខ្សែកោងកាត់បន្ទាត់ដែលយើងអាចរក y របស់វាគឺស្មើ2យក x ស្មើ3យកទៅជួសក្នុងអនុក្រម fx ទៅយើងឃើញហើយណាអូខេចឹងបន្ទាប់មកឬក៏យើងយក x ស្មើ3យកទៅជួសបន្ទាត់ trade ក៏ឃើញ2ដូចគ្នាដែរណាអូខេទី4គឺគេឲ្យយើងគណនា derivative គណនា derivative យើងយកអនុក្រមរៀងកាណូនិកមកប្រើមកគឺយើងចាប់ផ្ដើម derivative វាមក derivative x គឺបាន1 derivative ដក1គឺ0ហើយនេះយើងប្រើរូបមន្ត Euler way យើង derivative ឲ្យលើ derivative x ដក3ស្មើ1គុណជាមួយអាក្រោមគឺ e ស្មើគុណ x ដក1អានេះសញ្ញាដករបស់រូបមន្ត derivative ខាងក្រោមម្ដង derivative e ស្មើគុណ x ដក1បាន e ស្មើគុណ x គុណជាមួយនឹងឲ្យលើគឺ x ដក3ចែកនឹង e ស្មើគុណ x ដក1លើកជាការ៉េតោះមកគឺយើងធ្វើការតម្រូវភាពបែងមក1អានេះយើងយកតគុណជាមួយនេះមកបានអឺស្វគុណ x ដក1លើកជាការ៉េបូកអានេះមានភាពបែងហើយយើងដាក់វាវិញមកទាំងអស់បន្ទាប់មកយើងធ្វើការបំបែករូបមន្តកន្លែងនេះគឺ a ដក b លើកជាការ៉េស្មើ a ការ៉េដក2ដង ab បូក b ការ៉េអញ្ចឹងអ្នកគ្រូអាចសរសេរបានថាអឺស្វគុណ 2x ដក2ដងអឺស្វគុណ x បូក1អានេះយើងអាចប្រាច់លុបវងកញ្ចក់បានព្រោះវាអត់មានប្រែប្រួលទេសញ្ញាខាងមុខគឺសញ្ញាបូកអញ្ចឹងបូកអឺស្វគុណ x ដក1ហើយនេះគុណសញ្ញាដកចូលមកបានដក x អឺស្វគុណ x ដកគុណដកបានបូក3អឺស្វគុណ x អញ្ចឹងយើងមើលអាណាស៊ីសងបានយើងស៊ីសងមកអឺស្វគុណ x អត់មានអីស៊ីសងទុកវាដដែល
ដក2អឺស្វេគុណិចបូកអឺស្វេគុណិចបានដក1អឺស្វេគុណិចបូកជាមួយនឹង3នេះបានបូក2អឺស្វេគុណិចហើយនេះដក x អឺស្វេគុណិចអត់មានអីស៊ីសងបានហើយនេះមួយដក1គឺ0ចែកនឹងភីបៃតដែរយើងឃើញថាខាងលើយើងអាចទាញអឺស្វេគុណិចជាកតាបាននៅសល់អឺស្វេគុណិចអឺកន្លែងនេះយើងអាចសេបូក2មុនក៏បានដក x មុនក៏បានដែរព្រោះកន្លែងនេះអ្នកគ្រូចង់ឲ្យវាអឺចំណេញដល់សំណួរក្រោយណាអូខេអញ្ចឹងដេរវេយើងឃើញប៉ុណ្ណឹងហើយបន្តមកគឺគេឲ្យយើងទីបង្ហាញថា derivative របស់យើងនឹងគឺមានសញ្ញាដូចស្អីចំពោះគ្រប់ x ជារបស់ r.0 អញ្ចឹង derivative យើងរកឃើញមិញគឺ e ស្វេគុណ x កតានឹង e ស្វេគុណ x ដក x + 2ចាយនឹង e ស្វេគុណ x ដក1លើកជាការ៉េអញ្ចឹងយើងឃើញថាដោយអនុគមស្អីយើងគឺស្មើនឹង e ស្វេគុណ x ដក x + 2អញ្ចឹងយើងអាចជំនួសបានគឺ f' x របស់យើងគឺស្មើនឹង e ស្វេគុណ x គុណនឹង e x កតានឹង e ស្វេគុណ x ដក1លើកជាការ៉េអញ្ចឹងយើងឃើញថាដោយអនុគមអឺស្វេគុណិចគឺវិជ្ជមានរហូតហើយអឺស្វេគុណិចដក1នេះវាក្រោមការ៉េវាកាន់ទៅវិជ្ជមានទៀតហើយអញ្ចឹងមានន័យថា derivative របស់យើងគឺមានសញ្ញាដូច zx មានន័យថាយើងអាស្រ័យលើ zx zx សញ្ញាមិច f'x យើងសញ្ញាអញ្ចឹងចំពោះគ្រប់ x ជារបស់ r.0 បន្ទាប់មកគេឲ្យយើងសង់តារាងអធិរភាពនៃអនុគម f អញ្ចឹងយើងអាចសង់បានប៉ុណ្ណេះយើងមើលណាដែនកំណត់យើងគឺដកអនន្តទៅបូកអនន្តហើយយើងដក0ចេញជាអាស៊ីមតូតឈោរបស់យើង f'x មានសញ្ញាដូច cx ហើយសញ្ញា cx យើងបានរੋនៅផ្នែក a រួចហើយគឺសញ្ញាវាបូកទាំងអស់ចានេះបូកបូកហើយ limit x ទៅដកអនន្តយើងរកឃើញ2បូកយើងគឺព្រួញឡើងលើ0ដកយើងរកឃើញបូកអនន្ត0បូកយើងរកឃើញដកអនន្តគឺវាឡើងទៅដល់ x ទៅបូកអនន្តយើងរកឃើញបូកអនន្តដែរណាបន្ទាប់មកគឺគេឲ្យយើងរកសមីការបន្ទាត់តេប៉ះនឹងក្រាបត្រង់ចំណុចយើងមានអាប់ស៊ី x0 ស្មើ1អញ្ចឹងរូបមន្តសមីការបន្ទាត់ប៉ះតេគឺ y ស្មើនឹង f' x0 កតា x ដល់ x0 បូក y0 ហើយ fx របស់យើងគឺយើងយករឿងកាណូនិកមកធ្វើហើយ derivative យើងរកឃើញដែរអញ្ចឹងយើងចាប់ផ្ដើមរក y0 និងមេគុំប្រាប់ទិសរបស់វាមកដល់ x0 យើងស្គាល់ស្មើ1អញ្ចឹង y0 គឺយើងជួសក្នុងនេះគឺ f នៃ1ស្មើ1.1 បូក 1.3 លើ e ស្វេគុណ 1.1 កន្លែងនេះគឺយើងពិបាកចុចកាស់ជូនបន្តិចដោយសារតែគេអត់បានឲ្យតម្លៃប្រហែលមកណាអញ្ចឹងអានេះគឺវាស្មើ 1.2 ហើយ f' នេះ1គឺយើងជួសកន្លែងនេះមកបាន e ស្វេគុណ1កតា e ស្វេគុណ 1.1 បូក2ចែកនឹង e ស្វេគុណ 1.1 លើជាការ៉េយើងចែកមកឃើញ 3.4 អញ្ចឹងយើងយកវាមកជួសនៅក្នុងរូបមន្តរបស់យើងមកអញ្ចឹង y ស្មើនឹង 3.4 កតានឹង x.1 ដកជាមួយនឹង 1.2 y របស់យើងហើយយើងធ្វើការគុណចូលទៅវាបាន 3.4x នេះ 3.4 គុណដក1វាបានដក 3.4 ដកជាមួយក្រោយដក 1.2 វាឃើញដក 4.6 ណាអញ្ចឹងសម័យកាបតតប៉ះយើងឃើញប៉ុណ្ណឹងបន្ទាប់មកគេឲ្យយើងស្រាយបញ្ជាក់ថាសម័យកា fx ស្មើ0នឹងមានរូបតែមួយគត់នៅលើចន្លោះ1 2អញ្ចឹងកាលណាបង្ហាញថាសម័យកាលស្មើសូនមានឬតែមួយគត់គឺយើងស្រាយតាមទិសបត់កណ្ដាលណាអញ្ចឹងយើងឃើញថាតាមទិសបត់កណ្ដាលគឺវាមានឬតែមួយគត់នៅលើចន្លោះ1 2ហ្នឹងលុះត្រាតែ fx គឺជាអនុគមជាប់ហើយកើនចិនិចនៅក្នុងចន្លោះហ្នឹងហើយផលគុណរវាងចន្លោះហ្នឹងគឺតូចជាង0ពេលនោះយើងអាចឆ្លើយថាសម័យកាលរបស់យើងមានឬតែមួយគត់នៅលើចន្លោះហ្នឹងអញ្ចឹងដោយយើងឃើញថាតាមត្រាអធិរភាពគឺ fx គឺវាជាប់ហើយវាកើននៅលើ r.0ណាយើងបានឃើញតារាអធិរភាព f មិញហើយគឺវាជាប់ហើយវាកើនទៀតអញ្ចឹងមានន័យថា f របស់យើងជាប់នឹងកើននៅលើចន្លោះ1 2ដែរព្រោះនេះចន្លោះ r មានន័យថា1 2គឺវានៅក្នុងចន្លោះ r ហ្នឹងអញ្ចឹងវានឹងតែជាប់កើនដូចគ្នាតបមកយើងរកមេគុណរក f នៃ1មក f នៃ1យើងយកវាទៅជួសក្នុងអនុគមដើមមិញគឺឃើញដក 1.2 ហើយយើងយក f នៃ2យកទៅជួសទៅឃើញ 0.8 ហើយហើយយើងចាប់ដើមគណនាផលគុណវាអញ្ចឹង f នៃ1យើងជំនួសដោយដក 1.2 គុណនឹង f នៃ2 0.8 យើងគុណមកវាដក 0.96 អញ្ចឹងវាអវិជ្ជមានវាទៅជាង0អញ្ចឹងតាមទិសបត់តម្លៃកណ្ដាល fx ស្មើ0នៅពេលដែលផលគុណមកវាទៅជាង0ហើយវាជាប់ហើយកើនទៀតអញ្ចឹងមានថាវាមានឬតែមួយគត់នៅក្នុងចន្លោះ1 2ហ្នឹងទី7គេឲ្យយើងសង់បន្ទាត់ទេនឹងក្រាបអញ្ចឹងបន្ទាត់ទេដែលយើងបានរកឃើញគឺ 3.4x ដក 4.6 អញ្ចឹងតារាងតម្លៃលេខរបស់យើងគឺទី1នៃគ្រូឲ្យ x ស្មើ0អញ្ចឹងវាឃើញដក 4.6 ហើយ x ស្មើ1ត្រង់អាប់ស៊ីសនៃចំណុចប៉ះយើងឃើញ y របស់យើងគឺដក 1.2 បន្ទាប់មកគឺយើងកុំភ្លេចគឺបន្ទាត់ trade របស់យើងគឺ y ស្មើ x ដក1យើងឲ្យតារាងតម្លៃលេខដែរឲ្យលេខមិនឲ្យទៅសំខាន់នៃគ្រូឲ្យលេខណាដែលងាយណាអញ្ចឹង x ស្មើ0យើងយកមកចំនួនកន្លែងនេះមកគឺវាឃើញដកហើយ x ស្មើ1យើងចំនួនមកឃើញ0ណា
ចឹងយើងអាចគូររូបបានដោយខាងស្ដាំដៃនេះគឺអ្នកគ្រូដាក់រូបឲ្យមើលតែម្ដងពីព្រោះថាអ្នកគ្រូអត់អាចគូសនៅក្នុងកម្មវិធី computer ទេព្រោះអ្នកគ្រូអត់ទាន់ចេះធ្វើអាហ្នឹងអញ្ចឹងកន្លែងនេះគឺគឺយើងតាមត្រាងត្រាងអធិរភាពរបស់ F' របស់យើងមិញគឺវាឡើងពី2ទៅដល់ book anon ទៅជាជាមួយ asymptote show បន្ទាប់មកគឺវាឡើងពី dot anon ទៅជាជាមួយនឹង asymptote trade របស់យើងយើងមើលណាក្រាបកន្លែងនេះយ៉ាត់គូខុសយើងបានសិក្សាទីតាំងធៀបរវាង FX ជាមួយនឹង Y ហីណាអញ្ចឹងនៅចន្លោះពី2 dot anon រហូតដល់0ហើយចន្លោះពី3ទៅ book anon គឺបន្ទាត់របស់យើងនៅលើ asymptote trade ណាគឺវានៅលើ asymptote trade នេះគឺយើងគូសមកលើ asymptote trade ហើយកន្លែងនេះគឺជាចំណុចកាត់រវាង asymptote trade ជាមួយនឹងខ្សែកោងណាគឺវាកាត់គ្នាត្រង់ x ស្មើ3 y ក្រៃយើងរកឃើញ2ណាយើងបានជួសឃើញហើយណាអញ្ចឹងអានេះយើងគូសប្រយ័ត្នច្រឡំទៅសៀនៅខាងក្រោមអត់គូសខាងក្រោមវិញខុសគូសនៅខាងលើបន្ទាត់ trade បានត្រូវបន្ទាត់ trade នៅខាងក្រោមហើយក្រាប save របស់យើងគឺនៅខាងលើនេះណាហើយពីច្រឡំ0ទៅ3យើងឃើញថាក្រាបរបស់យើងគឺនៅក្រោម asymptote trade main ណាយើងឃើញទេក្រាបនេះគឺនៅក្នុងចន្លោះ03គឺវានៅខាងក្រោម asymptote trade main ហើយបន្ទាត់ក្រហមនេះគឺបន្ទាត់ប៉ះយើងឲ្យ x0 គឺ y.4.6 នៅនេះហើយ x1.1.2 នៅនេះអញ្ចឹងគូបាន2ចំណុចយើងឆ្វាត់អញ្ចឹងមកណាអូខេហើយសំណួរចុងក្រោយយើងសុំមើលរូបបន្តិចសំណួរចុងក្រោយគឺគេឲ្យយើងរកតម្លៃ m ដើម្បីឲ្យសម្បីការរបស់យើងនឹងមានរឹស2ចំណុចអញ្ចឹងកាលណាវាមានរឹស2ជានិចលុះត្រាតែយើងមើលតម្លៃ m ហ្នឹងគឺមើលលើអអដនេរបស់យើងណាអញ្ចឹងយើងមើលតើពីត្រឹមណាដែលយើងគូសកាត់ខ្សែកោង2ចំណុចអញ្ចឹងមានតែនៅផ្នែកខាងលើនេះហីគូសទៅវាកាត់2រហូតកាត់ខាងនេះ1កាត់ខាងនេះ1បើយើងចូលខាងក្រោមគឺវាកាត់ខ្សែកោងតែ1យើងអត់ចូលទេអញ្ចឹងមានថាដើម្បីឲ្យសម្បីការរបស់យើងមានរឹស2ជានិចលុះត្រាតែវាធំជាងឬវាធំជាង2មានធំជាងឬស្មើសំទោសធំជាងឬស្មើវាអត់កាត់ទេណាអញ្ចឹងយកធំជាង2នេះយកទៅលើរហូតដើម្បីឲ្យសម័យកាលរបស់យើងមានឬ2ណាអញ្ចឹងអានេះគេឲ្យយើងដោយប្រើក្រាបអីចឹងទៅកំណត់តម្លៃ m អញ្ចឹងកាលណាគេឲ្យសម័យកាលដែរតម្លៃ m នៅពេញវាលអញ្ចឹងគឺយើងធ្វើការពលាតវាសិនណាដើម្បីឲ្យតម្លៃ m នៅអង្គទី1ហើយតម្លៃ x នៅអង្គទី2អញ្ចឹងយើងមានប៉ុណ្ណឹងហើយអ្នកគ្រូធ្វើការកូនចូលទៅវាបានស្វាយគុណ x គុណ m ដល់ x ស្វាយគុណ x បូក s ស្វាយគុណ x ស្មើ m ដល់2ហើយអ្នកគ្រូបោះ m ទៅអង្គទី1អាណាចប់ x បោះអង្គទី2វិញអញ្ចឹងយើងអាចសរសេរបានថា m ស្វាយគុណ x ដល់ m ហើយនេះយើងបោះមកបាន x ស្វាយគុណ x នេះបោះមកបានដល់ s ស្វាយគុណ x នេះដល់2នៅអង្គទី2ទៅដែរហើយខាងនេះអ្នកគ្រូទាញ m ជាកតាទៅវាសល់ s ស្វាយគុណ x ដល់1ហើយនេះយើងទាញ s ស្វាយគុណ x ជាកតានោះសល់ x ដល់1ដែរណាអញ្ចឹងអ្នកគ្រូទាញរក m មកគឺវាស្មើនឹង s ស្វាយគុណ x កតា x ដល់1ដល់2លើ s ស្វាយគុណ x ដល់1ណាអញ្ចឹងអ្នកគ្រូបាននិយាយមិញហើយដើម្បីឲ្យសម័យកាលមានឬ2ចំណុចលុះត្រាតែ m ធំជាង2បានខ្សែកោងរបស់យើងកាត់2ចំណុចណាអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺចាប់តែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចយល់ទៅផ្ទៀងផ្ទាត់ឬក៏បងប្អូនណាមិនច្បាស់ត្រង់កន្លែងណាអាចមើលសម្រាយរបស់អ្នកគ្រូបានហើយបើសិនជានៅតែមានចម្ងល់អាចខមមិនសួរនៅខាងក្រោមហើយបងប្អូនពេញចិត្តនៅវីដេអូរបស់អ្នកគ្រូកុំភ្លេចជួយ like ជួយ share ហើយ subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌សំទោសដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតណាអញ្ចឹងជាចុងក្រោយសូមអរគុណសូមជម្រាបលាសូមជួបគ្នានៅវីដេអូក្រោយៗទៀត